សួស្តីស្វាគមន៍មកកាន់ Channel Like Episode ម្ដងទៀតនឹងឯវគ្គនេះផងដែរគឺខ្ញុំសូមបង្ហាញជូនអំពីហ្គេមមួយដែលហ្គេមនេះគឺមានឈ្មោះថា The Last Survivor ហើយអ្វីដែលខ្ញុំចង់បង្ហាញនោះគឺដោយសារតែកន្លងមកប្រហែលជាប្រមាណជាមួយឆ្នាំមុនគឺហ្គេមមួយហ្នឹងគឺវាមាន server ដែលថៃទេប៉ុន្តែឥឡូវនេះក៏វាមិនមែនជាឧបសគ្គដែរគាត់ថាយើងអាចលេងបានហើយអ្វីដែលពិបាកនោះគឺជាភាសាចិនទៀតអញ្ចឹងពីមុនគឺវាមានភាសាអង់គ្លេសហើយភាសាខ្មែរអ្វីដែលល្អនោះគឺវាមានភាសាខ្មែរវាមានទង់ជាតិខ្មែរទៀតដែល Survival ហ្នឹងហើយអ្នកទាំងអស់គ្នាដែលអ្វីដែលវាអាប់ដេតនៅក្នុងអា version ដែលចិននេះគឺវាមានដែលកប៉ាល់ហោះហើយនិងទូក្រោះអែមែនទែនអញ្ចឹងយើងចូលលេងទាំងអស់គ្នាយើងចូលមួយចង់ដឹងថា graphic ហើយនឹងការលេងបែបម៉េចអញ្ចឹងប៉ុន្តែខ្ញុំសូមមិនណែនាំអ្នកទាំងអស់គ្នាឲ្យធ្វើការលេងទេខ្ញុំគិតថាវាអត់មានខ្មែរលេងហើយណាមួយវិញទៀតវាពិបាកក្នុងការចូលលេងបន្តិចដោយសារតែយើងត្រូវបង្កើត account មួយ account នោះវាមាន logo ដូចក្រុមហ៊ុន Xiaomi អញ្ចឹងដូចក្រុមហ៊ុនទូរស័ព្ទដៃខ្ញុំអត់ដឹងថាវាជាក្រុមហ៊ុននឹងតែម្ដងឬក៏យ៉ាងម៉េចខ្ញុំអត់ច្បាស់ហើយអ្នកទាំងអស់គ្នាបានឃើញនេះ graphic ច្បាស់ស្អាតហ្នឹងហើយហើយវាមើលទៅវាប្លែកមែនទែនវាប្លែកល្អមែនទែនហើយអ្វីដែលសំខាន់ដូចខ្ញុំបាននិយាយអញ្ចឹងគឺវាមានរូបក្រោះហើយនឹងដែលកប៉ោះហោះអែមែនទែនហើយអត់ចង់ដឹងអត់តន់ដឹងថាវាមិនទៀតនេះអញ្ចឹងវាមានកន្លែងនេះវាមានឈុតដែលឲ្យយើងលេងចាប់ពី100នាក់ចាប់ពី48នាក់និង100នាក់ហើយបើសិនជាយើងចង់លេងប៉ះជាមួយរូបក្រោះហើយនឹងដែលកប៉ោះហោះយើងចាក់ខាងលើនឹងទៅព្រោះវាអសរចិនអញ្ចឹងវាពិបាកដែរដល់នេះហើយ complex ជួយ like នៅក្នុងវីដេអូនេះម្នាក់មួយផងហើយដូចខ្ញុំបាននិយាយអញ្ចឹងវាមិនមែនថាវាឥតខ្ចោះទេដោយសារតែវាមានជា global ទេអញ្ចឹងពីមុនក៏ខ្ញុំអត់ដឹងថាវាមិនដែរបើវាមានបញ្ហាទៅថ្នាក់អត់ឃើញនិយាយតែខ្ញុំសើចតែអត់ឃើញទេប៉ុន្តែអានេះក៏ជាប្រភេទ game នឹងដូចគ្នាប៉ុន្តែគាត់ថាវាអត់មានអក្សរអង់គ្លេសអញ្ចឹងខ្ញុំក៏មិនច្បាស់ថាវាមិនមានភាសាអង់គ្លេសឬក៏អត់ដែរដោយសារតែវាភាសាចិនអញ្ចឹងខ្ញុំមិនវល់ខ្ញុំដឹងថាកន្លែងបដូរភាសាតាណាផងដល់ពេលអញ្ចឹងខ្ញុំក៏ថាអញ្ចឹងទៅអូខេហើយលេងមិន copy ប្រាប់ G rule ទេវាមិនខុសគ្នាទេគាត់ថាវាប្លែកប្លែកអញ្ចឹងណាដោយសារតែវាថ្មីមួយអញ្ចឹងទៅអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាអត់យល់ទេចាំខ្ញុំដាក់ដែល thumbnail ឲ្យឃើញថា game ហ្នឹងវាមិនពីមុនអញ្ចឹងហ្នឹងអញ្ចឹងណាព្រោះពីមុនហ្នឹងវាលេងទៅខ្ញុំអត់បានលេងទេគាត់ថាខ្ញុំបានឆាទៅក្រុមហ៊ុនអីអញ្ចឹងណាហើយឆាយផេកអីអញ្ចឹងទៅតែអ្វីដែលសំខាន់ហ្នឹងគឺចុចមិនវិញអូខេនេះអស់នេះអញ្ចឹងវាអាចនិយាយបានថាវាចំអាណាជីរុក្រោះដែរនេះរុក្រោះមានលើជីនេះអស់នេះជីជីមួយគេបានអត់យើងជីបានតាអញ្ចឹងគេនេះបើកអស់នេះតែខ្ញុំសុំចុះវិញបាទមានចម្រៀងអីណានិយាយហើយកប៉ះហោះតាណាអស់ហើយខ្ញុំទំដោនឡូតយកមកលេងនេះទេដោយសារតែវានេះដោយសារតែវាពិបាកបន្តិចវាបើសិនតែយើងចង់ដោនឡូតចូលក្នុង tab ហ្នឹងអស់នេះហ្នឹងហើយគឺវាមានហើយ The Last Survivor ហ្នឹងប៉ុន្តែវាអសរចិនខ្ញុំចង់វល់ដែរទៅងុយមកហើយបាទហើយអានេះដូចជា map ដូចជាទូចទៅដឹងឬក៏យ៉ាងម៉េចហើយទំហំមកវាមកជីចុច3អ្នកអស់នេះមកជីចុច3អញ្ចឹងវាអាចថាវាធំដែរអញ្ចឹងទូរស័ព្ទរៀងខ្លាំងដែរបើលេងទៅល្អអញ្ចឹងណាហ្នឹងហើយពិបាកដែរប៉ុន្តែវាអានេះគាត់តែជាតេសសាឡបងខ្ញុំអត់មានការងារធ្វើវាអត់លេងទេដល់នេះហើយនឹងជួបជាមួយនឹងវីដេអូ GTA 5នៅដែលវីដេអូក្រោយនឹងតែម្ដងនេះឥឡូវយើងចាំជាតិបានទេឬក៏គេជិះពេញគ្នាទៀត
អានេះមិនដឹងតើគេកំពុងតែចូលលេងឬក៏គេកំពុងតែមែនទេខ្ញុំអត់ឈាមអត់ទេអូអាបងយកលេសរុកក្របបាញ់អីចឹងអេប្រូប្រូប្រូជប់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 ងាប់ហើយមិនរស់ទេអានេះបាញ់ចឹងអីបងយកតើណាទៅអឺអាយតរងកំភ្លើងមកអីមានមនុស្សលេងតើខ្ញុំលេងមុនជួបអត់បេហើយខ្លាចបន្តិចក្រោះចោលមកអឺចោលប្រហ្នឹងវាអន្តិចតិចខ្ញុំបន្តិចក្រោះចោលមកដូចឃើញកប៉ោះប៉ែមកវិញឈ្មោះតើងប់ជិះងប់ដែរណាមិនដែរលេងកែងប់អីវាអត់យល់ទេចាំមើលប្រូនេះឆាត់បានលេងភ្លាមៗទៅណាអែមទៅហ្នឹងនេះតែយ៉ាងសៀងយីជូស៊ី請速來補給ឈប់ឈប់ឈប់តោះ100នាក់អីក៏អីនេះចាំមើលសិនមានអ្នកនិយាយមានអីទេឡើយទៅកន្លែងរុក្រោះទៅបានអត់តោះតោះតោះអានេះលើស្រាច់អញ្ចឹងវាមានវគ្គផ្លែកផ្លែកហ្គេមនេះហើយចុះម្ដងលើផ្ទះខ្ញុំហើយ slow អត់ទេដូចសារទូរស័ព្ទខ្ញុំវាយ៉ាប់ដល់ហ្នឹងមិនលេងហ្គេមអត់កើតទេនេះចុំពីទីទៅបាទហ្នឹងអត់ទេបានឃើញអញ្ចឹងហ្គេមនេះវាខ្ញុំមិនរីកមិនអោយអ្នកនេះលេងគាត់ថាបរិហាជាងទៅចុះបាញ់ដែរតោះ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 ជីជាចង់បានហ្នឹងតោះមិនទៅខ្ញុំអ្នកជីចូលវិញអើយដល់កងអ៊ឹមអូអានេះលេងកំភ្លើងធំដាក់បេមែនដាក់បេមែនដាក់បេមែនដាក់បេមចំមកខ្ទូអូក្របមកនៅតើតោះនេះហើយរីកគុណវា slow ពេកចឹងវាយ៉ាប់បាក់លេងចំនៅ slow slow លឿនលឿនជ្រុលជួលេអញ្ចឹងហើយវីដេអូមួយហ្នឹងខ្ញុំគិតថាមានតែប៉ុណ្្នឹងហ៎សង្ឃឹមថាអ្នកនរនឹងយកលំពីវីដេអូមួយហ្នឹងព្រោះអីអ្វីដែលខ្ញុំចង់បង្ហាញគឺថាវីហ្គេនវាមានប្រវត្តិមានអក្សរខ្មែរអញ្ចឹងហើយឡូវវាអាប់ដេតដល់កម្រិតនេះហើយក៏វាល្អដែរគាត់ថាវាដែល frame rate របស់វាក៏មិនដឹងថានៅឯណាដែរនេះព្រោះវាឌីសូស្លូតាក់តាក់ពេកអានេះវាអញទៅសាប់ជឿថាអានខ្ទូទៀតហ្នឹងហើយប៉ុណ្្នឹងសូមអរគុណសង្ឃឹមគ្រប់និងជម្រាបលាបាន